ព្រោះមានបងប្អូនក៏ចង់បានតែវាឡោះវារោបអញ្ចឹងក៏ចង់បានពួកអាមកទឹកអីចឹងណាបាទពេលអញ្ចឹងក៏ចង់បានចង់ខ្ញុំថតឲ្យមើលបើគេធ្វើចូលជានោះក៏កើតបាទស្តោនេះបាទឡើងឆ្នាំសាក៏មានហើយមានផ្លើសញ្ញោឆ្វេងស្ដាំដូចគ្នានេះសិទ្ធធីមួយនេះនៅថ្មីបាទសិទ្ធធីនេះនៅថ្មីអរបងបងយន្តច្រើនទៅយន្តច្រើនមកសុំគាត់ថតវាមានបងប្អូនក៏ចង់បានសួរហើយពីក្រុមអូនបាទតាមទឹកទឹកមកប៉ាកន្លែងនេះចាំទៅដេញតែទីថ្មីមកទីចាក់មានអត់បងបងកន្លែងនេះថ្មីយ៉ាងគេមកបរៀនថតបាទអត់ឡាយវាតាមនឹងការគួរពីគេលើអ្នកតែវាតែមានគួរយន់បាទខំស្រីសំផាទីអូឆ្វេងស្ដាំបាទអូសេរីតាមដងមិនយើបាទតានេះមើលមកប្រៅទៅរបស់មួយគាត់មែនគាត់មែនពីខាងនេះមែនតានេះតែខ្វល់ក៏មែននេះទៅចង់យកយ៉ាងណាយកប៉ុណ្ណឹងទៅយកយកទៅអូខេបាទបាទ
តក្នុងទៀតអូខេពេញចិត្តកុំភ្លេចជួយ Subscribe អ្នកមួយ Share អ្នកមួយបាទ Like Share Comment មកអូខេអរគុណច្រើនដែរបាទ